ตุ่มลวดแบบเฟอไออารมณ์ละอ้อแต่อ้อเหม็นสัตว์กาแฟเต้จ้าเหม็นสัตว์ผักกาแฟดงครีมเต้คือดังแต่สบายจัดเต้คืออารมณ์ยังแต่ถ้าอันเมียนไปยาวอันเมียนระเบียบอันเมียนวินัยต่างอันนั้นคือแบบเฟอไอยังเมียนอารมณ์ท่าละอ้อจมพวกคลุนยังให้เป้ได้ยังสลายคลุนยังละอ้อจมพวกคลุนยังคือยังสบายจัดเหม็นแต่สุดท้ายต่างอันนี้ยังมันมีสไลด์ปุ๋ยยังดังท่าแต่เป็นสไลด์จดคอมองยังเป็นประโยชน์นี่สไลด์ยมไปจังเมื่อต่อได้เคยจ้ะโอเคประเทศบอลยมได้ท่าโจกใจมันหลุมบะเปเตยยังเป็นก็หอยนะปุ๋ยยมเป็นใหญ่ท่าสรูเล่ให้ยมก็เหมือนใช้ท่าอดปะบะได้ก่อนได้เวอดปะบะเปเตจังยมสมมือประโยชน์ยมสันสไลด์ตีมวยจ้ะในนั้นคลักกระทาของไอจีวิตคุณไอโจกใจสมเลิกใดกระทาจีวิตคุณไอโจกใจเลือกไอโปติ้งมาอ้อเลิกปั่นเนี่ยโอเคเนี่ยนะคลาเกิดท้ายชีวิตคนไอ้ปาราเจยมีจำนวนตัวเลขเหี่ยงเฉินไหมเนี่ยนะคลาเกิดท้ายคนไอ้โจกเจยไอ้ปันดับเป้เพียบเทียบหมวยเกย์tới đồ chặt vinhเวลายังเพียบเทียบหมวยเกย์ให้จมอัดโจกเจยหรอโอเคเนี่ยนะคลาอัดดังชาอะไรซะมองได้โอเคnhưng mà ta về sai lơ thà tá nị dùng mình này bỏ dương nó miền này thằng mấy bị thà chốt cháy á hay đầm bay cầm ao vậy khó nhưng Google dạ nhưng bay Google success về miền này thằng mấy nhưng việc môi đẹp shop cho môi success nó cứ achievement cứ ca sầm rạch ban ấy môi hay bây giờ mơ nơi không bây giờ nó có mà bảo sầm rạch chuông nan nó còn miền việc sầm rạch ấy ban chốt cháy rом là ấy chẳng từ miền việc chốt nó xé hay cháy nó xé cứ rom với mới đại dương sầm rạch ban ok xong vậy bị caเปรียบเทียบตีปู่มันด้วยกันยังทางจังแต่บอกยังก็ทางยังจกใจไอ้ปัญหาเราไปเปรียบเทียบหมวยเกย์เต้อุ้ยอ๋อแต่กี่อันเนาะตอนจกใจเหล่านั่งไปยังเปรียบเทียบหมวยเกย์เต้จังสมสุขในยังมาสมดูเตะเนี่ยนะคลาเปรียบเทียบโคลนไอ้จมูกเกย์จงวิญหรือก็บันไดสังคมกันได้อ้อยแต่ถ้าตุ่มล้อเปรียบเทียบโคลนไอ้เนี่ยจ้ะโอเคโอ้ยเนี่ยข่าวปีนั่งอัดเปรียบเทียบโคลนไอ้เนี่ยหรอโอ้ยลอยอ่ะนะให้ส่วนแต่ย้อมได้เช่นน่ะย้อมเปรียบเทียบโคลนย้อมหมวยเกย์จ้ายังเปรียบเทียบเดือดนี่หนึ่งปัญหาวีอาศัยได้ถ้าตายังเปรียบเทียบดำใบเอ้ยยังอุติฮ้อนะเคยวิดีโอเช่นนี้ตุ่มพมมันเมาไม่วิวเวอร์ลังโชนวิดีโอยังพอหลังยูเอ้ไม่บ้านเนี่ยมือติดไหมให้คิดตุ่มเมามาไงนอซอจังจงไม่รำท่าปัญหาวิช่วยเธอยงกระทาโอ้ยได้แทนแจงดองการที่เธอคอนเทนต์ทำไมเต้ามันจังไม่บ้านยูเวอร์เฉิงด้วยเก้จังยังเปรียบเทียบได้ปัญหายังเปรียบเทียบให้สัวทางยังเธอไอต่อติดหรือก็เป้คลาไปเห็นบะตักจัดได้จังใหญ่ท่าไปเดี๋ยวยังเพียบเทียบคลุนเยอะนะปูเป้คลาเหมือนจังหมาเนี่ยบรรดาบ่เมื่อ Facebook ไปโหลดมาจังอ่ะยมเหมือนแต่จัดโจลมือนะบรรดายังนั่ง Facebook ไปเมาตามอัลกอริทึมจังเก็บตู้เหืองไอเฉินไปเมาเหืองหนึ่งเราไปจุนกาตั้งเนื้อซอกๆขึ้นเอ้ยไปแกทุ่มไหมให้เขี้ยวแปะกันไหลสดจ่าเราไปจังจุนกาดำใบลวงจัดคลุนไอจังใหญ่ท่าเปรียบเทียบนั่นยังขวดอดบานเนี่ยบรรดาดำใบลวงจัดคลุนไอแต่หอยเฉินนี้เตี้ยได้นะเคยวิดีโอเกไอสวิตมวยไปได้ไอจังเต้ดับไปไปได้ย้อมอัดสวิตได้จ้าไปได้ย้อมแบบแหลกกันนะขวัดมองจ้าอัดกดสวิตได้จมูกชายใช่ไหมกว่าได้จ้าปะปนอัดซอมองจนก้าเคยไปได้ปนเกทอดสวิตไอจังเต้ดับไปเลือกตักจัดครูนั่งแต่เกี่ยอันเป็นโกนะยังเป็นโกนเปียสบายจัดวิญจังย้อมกระทาการเปรียบเทียบแบบอย่างเรื่องข้อเหตุไปได้ก่อนนะถ้ายังเปรียบเทียบให้ไม่ติดmà dươngเปรียบเทียบเท้าอย่างคุยยมbị phật tôn là nghĩa việc hạt pe rồi bà dươngให้ตาตานั่งไปแตะตรงไอ้จมูกนั่งเพียบจุกใจแต่ซายมโจจัดซัวเกเฉินเชียงย้วิดีโอเฉินหอยจังสมซัวเกวิญโดยใช้เมียนสำนวนมวยจำนวนคดียังนาคลาดได้ตุ่มลบเรียบจำมาไว้ได้ถือเพอเปผักรวมแตงสำเร็จบ่งแปะสบายเชิงกับโบ๊บกับตาผีในนั่งปียุบไอ้หาวย่าจ่าเนี่ยน้าเมียนตุ่มลบแบบนึงจ้าโอ้โอเคเฉินกูซ้ำจ้าจะนี่แบบใหญ่ไอ้ปูถือทอดหุบยาวไอ้ใครอันมือตีทองปัญหาเมื่อไหร่ตุ่มลบโจกขนมกรงพนมปิ้งมุนเมาส์เสียจราจรบ้านในไทยยังเงือบตั้งเมาประมวยเช่นไปเตะตั้งปีประมวยกันละโอเคเนี่ยนะบอดดอสลาผักกาแฟเฮาใหญ่บ้านจะยมกระทาเพียบโจกใช้วีออดหลุมบะเปเตะปู่ยมเชื่อถาคู่กับมาเยอะอะยังไอ้ตริกเวียยังไอ้ประชาดเวียดับเบิลไอเวียบันซ้อมระเบียบกึศใบกาหัวเนื้อจุกใจให้สมนัวต่างอ้อได้ยมสู้เนี่ยต่างอ้อคนนี้นั่งไง
cứ như mẹ rắm tha bờ sân chỉ dương ban hiệp trong cả áo hao cả ta hao bài chương hai bẩn lầm láng dương ngơ bị đấy cứ dương đăng tại tranh mau mẹ nào ngơ bị đấy ôi anh bị ai kê ôi đau máu ngay nhưng bẹp nhưng cái thằng năng chuột chơi vậy của dương well prepare chẳng á nhưng xong ưu họ nên tặng áo cái thlo up với số tiền rốt lơ chim mà lấy lơ chim mấy lơ ấy cái năng cái hay ấy mà sân rốt đó treadmill mình nước rốt nhật nhọp chả cái nhé nè cái thlo rốt lơ mà sân treadmill là mà sân kia rốt nước lại hạt pra nữa nó pe để dân lang lơ mà sân nâng phim nhóm từ rốt nó cứ thọt háo ấy phía chớn chụp rốt tay trà vấn đề chia diêm su nạt đài trà còn để tha về toàn phượng ban sầm rạch và tại nhóm trong ưu tiên họ nó cứ nó pe để dân lang lơ mà sân nâng phim cái ao dân chật gỗ thầu ấy cái ao dân chật cô đài á ta cô đài dân trong set chỉ máu ban này thay dân rốt ban đọc để tì rồi có dân set chia calorie dân rốt ấy cho ban 30 calorie rồi có 20 calorie hay dân rơ ở nâng ban thầu ấy chẳng là pe đài ngày na muối nhom hiện tình hệ chởn côn nhom định lụa bạt ấy chẳng á nhom đã màu nhom đã tha rốt để ban đọc 5 tỷ chẳng nhom đã rốt đã lê đắp cho miếng mà này ai ấy chẳng tới đó đọc 5 tỷ mà sân đang bị chụp nhưng mà khoa tha ban mãn calorie vì bộ sủng khăn nhom ban 5 tỷ hao ấy nhom set 5 tỷ nhom ban 5 tỷ ngày na khá là ok nhom sân miền pe chởn này bàn tay ngày nắng nhom nhám chởn á ngày nắng phật cà phê score 80 mình score 20 mê đằng chẳng tới nhom đã calorie nhom đã ban 100 kilocalorie ấy chẳng từ chẳng nóไปได้nhom set ជា calorie ញោមអត់ខ្វល់ថាញោមហត់ប្រហែលនាទីឬក៏អីឲ្យតែបានប៉ុណ្ណឹង calorie អាម៉ាស៊ីនហ្នឹងវាឈប់ទៅអញ្ចឹងវាជោគជ័យអីទៅអត់អញ្ចឹងតែប៉ិតពាក្យថាជោគជ័យហ្នឹងវាអាស្រ័យទៅលើការកំណត់របស់យើងថាតើយើងកំណត់បែបណាហើយខ្ញុំគិតថានិយាយរឿងសុបិនធំចាប់ផ្ដើមទូចអីហ្នឹងវាមិនមុនគាត់និយាយហើយអញ្ចឹងសូមមិននិយាយដដែលទេចាគាត់តែចង់ឧទាហរណ៍ថារឿងជោគជ័យវាអាចងាយស្រួលបើសិនបើយើងset គោលដៅរបស់យើងត្រូវដែរជួនកាលការដែលយើង set គោលដៅរបស់យើងហ្នឹងវាហួសហេតុដោយគ្មានអំណះអំណាងត្រឹមត្រូវពេកវាធ្វើឲ្យយើងមានអារម្មណ៍ថាបរាជ័យអញ្ចឹងមិនខ្ញុំថាវាអត់បាក់ពេកទេយើង set គោលដៅស្រួលទូចទៅដល់សម្រាប់ជោគជ័យតែហ្មងការដែលយើងអាចជោគជ័យទៅរយៈពេលវែងឆ្ងាយបានវាអាស្រ័យលើយើងជោគជ័យនៅក្នុងថ្ងៃហ្នឹងដែរអត់ដូចបងនិយាយមិនអញ្ចឹងយើង set goal ថា20ឆ្នាំទៀតយើងចង់ជោគជ័យប៉ុន្តែវាអាស្រ័យលើថាតើថ្ងៃហ្នឹងវាជោគជ័យបានអត់អញ្ចឹងអា short term goal របស់យើងអាភាពជោគជ័យរយៈពេលខ្លីគឺជារឿងសំខាន់មែនតើដែលសំខាន់ណាគឺខួរក្បាលយើងឆោតណាស៊ីជោទៀតតើកាលណាវាត្រឡប់គិតថាខ្លួនអញជោគជ័យវាអូតូម៉ាទិកទៅអញ្ចឹងហ្មងដូច្នេះហើយយើងត្រូវបោកបញ្ឆោតខួរក្បាលយើងឲ្យមានអារម្មណ៍ថាខ្លួនឯងជោគជ័យអញ្ចឹងនៅពេលដែលយើងខ្លួនយើងមានអារម្មណ៍ថាជោគជ័យយើងអារម្មណ៍ល្អពេលយើងអារម្មណ៍ល្អយើងមក productive យើងមក productive បានន័យថាម៉េចយើងធ្វើការអីបានលឿនជាងមុនដូច្នេះគ្រាន់តែបលឹមឡើងយើងងើបបានលឿនងើបមកអត់មានញ៉ៃរឿងសម្លៀកបំពាក់ទេរៀបចំរួចហើយអស់ហើយចេញមកចូលក្នុងរាជធានីភ្នំពេញមុនម៉ោងស្ទះពេលដែលមកដល់សាលាហ្នឹងគឺកាពះមានអាហារពេលព្រឹកមានកាហ្វេរួចហើយមួយថ្ងៃហ្នឹងយើងអារម្មណ៍ល្អហើយអាហុងស៊ុយពេលព្រឹកនេះល្អណាស់អូនដល់ឯអារម្មណ៍ល្អបលឹមឡើងទៅក្រាស់ងាកមកឃើញអាខ្ញុំដាក់ហ្មងព្រោះយើងវាមានមុនស្នេហ៍យើងអាខ្ញុំយើងសប្បាយចិត្តអីចឹងណាអញ្ចឹងសម្រាប់ខ្ញុំវាចាប់ផ្ដើមពីទម្លាប់ជាមនុស្សជោគជ័យចឹងបើសិនជាថ្ងៃណាមួយដែលបលឹមឡើងមកយើងញ៉ៃយើងអីហើយស្ទះមុំមកក្តៅក្រហាយមកដល់កន្លែងធ្វើការអត់សប្បាយចិត្តយើងអត់ feel good ទេហើយពេលយើងអត់ feel good យើងក៏អត់ productive ដែរយើងអត់អារម្មណ៍ល្អយើងក៏ធ្វើការអត់សូវមានប្រសិទ្ធភាពដែរឧទាហរណ៍ថាយើងត្រូវធ្វើបទបង្ហាញឬធ្វើអីក៏ដោយនៅពេលដែលយើងហត់ទៅដល់កន្លែងប្រជុំហ្នឹងហើយយើងដល់ពេលអញ្ចឹងទៅមួយថ្ងៃហ្នឹងគឺយើងអារម្មណ៍ល្អធ្វើ presentation អត់ល្អពេលដែលធ្វើអត់ល្អការងារអត់បានវាបរាជ័យទៅតាមនឹងដែរអញ្ចឹងអាទម្លាប់ដែលធ្វើឲ្យអារម្មណ៍ល្អទាំងអស់មិនមែនសិតតែកាហ្វេទេចាមិនមែនសិតតែផឹកកាហ្វេដូងគ្រីមទៅគឺដឹងតែសប្បាយចិត្តទេគឺអារម្មណ៍យើងដែលថាអញមានប្រយោជន៍អញមានរបៀបអញមានវិន័យអាទាំងអស់ហ្នឹងគឺវាធ្វើឲ្យយើងមានអារម្មណ៍ថាល្អចំពោះខ្លួនយើងហើយពេលដែលយើងស្រឡាញ់ខ្លួនយើងល្អចំពោះខ្លួនយើងគឺយើងសប្បាយចិត្តមែនតើខ្ញុំឧទាហរណ៍ខ្ញុំនៅតែរៀនអញ្ចឹងគឺខ្ញុំរៀនតាមរយៈការស្ដាប់ព័ត៌មានខ្ញុំស្ដាប់ព័ត៌មានអន្តរជាតិរាល់ថ្ងៃតាម BBC តាមអីរឿងភូមិសាស្ត្រនយោបាយអញ្ចឹងbla bla bla មិនបាច់ខ្វល់ទេប៉ុន្តែពេលដែលខ្ញុំជិះឡានខ្ញុំអត់ជិះម៉ោងស្ទះទេខ្ញុំជិះមុនស្ទះអញ្ចឹងពេលខ្ញុំជិះមុនស្ទះខ្ញុំមានពេលឈប់ទិញកាហ្វេខ្ញុំមានពេលស្ដាប់ព័ត៌មាននៅពេលដែលខ្ញុំទៅដល់កន្លែងធ្វើការពិតត្រឹមម៉ោង 7 កន្លះឬម៉ោង 8 អីហ្នឹងគឺខ្ញុំបានដឹងរឿងអ្វីដែលកើតឡើងជុំវិញពិភពលោកអីហើយអញ្ចឹងខ្ញុំអារម្មណ៍ល្អខ្ញុំមានអារម្មណ៍ថាថ្ងៃហ្នឹងខ្ញុំមានប្រយោជន៍ហើយប៉ុន្តែបើថ្ងៃណាខ្ញុំសេលេដេកធាក់អញ្ចាំងយូរពេកអីអញ្ចឹងទៅនៅអូស scroll TikTok អីនៅនឹងអីវែងឆ្ងាយអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមួម៉ៅព្រោះខ្ញុំមានអារម្មណ៍ថាអូថ្ងៃហ្នឹងអញអត់ប្រយោជន៍ម៉េះដូច្នេះកុំឲ្យផុតមួយថ្ងៃតន់គ្រាន់តែខ្ញុំមានអារម្មណ៍ថាថ្ងៃហ្នឹងអត់ប្រយោជន៍ភ្លាមអាដឹងខ្ញុំធ្វើអីអត់មិនថាខ្ញុំនៅក្នុងបន្ទប់ទឹកឬនៅកន្លែងធ្វើការបើខ្ញុំមានអារម្មណ៍ថាអត់ប្រយោជន៍ភ្លាមខ្ញុំធ្វើជា
ខ្ញុំហាត់ប្រាណខ្ញុំអីទៅពីព្រោះខ្ញុំមានបេសកកម្មត្រូវហាត់ប្រាណជារៀងរាល់ថ្ងៃអញ្ចឹងបើសិនជាខ្ញុំមួយថ្ងៃហ្នឹងមានអារម្មណ៍ថាអត់ប្រយោជន៍ឥឡូវម៉ោង7:10យប់ហីកំពុងអត់ដេកក៏ដោយអូអត់អាចអត់ប្រយោជន៍បានទេមួយថ្ងៃហ្នឹងអញ្ចឹងយើងលោតម្នាក់ឯងអីតិចអូខេអញហាត់ប្រាណហើយថ្ងៃហ្នឹងបាយចិត្តណាតែបាត់រត់បានតែ5នាទីអីក៏អស់ចិត្តដែរ2នាទី3នាទីក៏អស់ចិត្តដែរពីព្រោះអញ្ចឹងគឺខួរក្បាលយើងវាមានអារម្មណ៍ថាខ្លួនយើងវាជោគជ័យដូច្នេះវាមិនមែនរឿងពិបាកទេគ្រាន់តែសំខាន់តែយើងអនុញ្ញាតឲ្យពេលវេលាយើងបដ ாய் ប៉ុណ្ណាខួរក្បាលខ្ញុំឥឡូវជួនថ្ងៃខ្ញុំធុញវាដូចខ្ញុំនិយាយយើងវាចូលស្អីក៏ដោយក៏វានឹកឃើញចេញជាប្រធានបទដែរព្រោះខ្ញុំទម្លាប់គិតប្រធានបទទុកធ្វើវីដេអូពេលខ្លះក្នុងមួយថ្ងៃហ្នឹងវាប្រធានបទច្រើនពេកខ្ញុំមិនដឹងធ្វើអីទុកអីមានពេលថតទេអញ្ចឹងដល់ពេលដែលខួរក្បាលយើងអញ្ចឹងទៅខ្ញុំមិនមែនមនុស្សឆ្លាតមនុស្សប៉ាកែមនុស្សចូលចិត្តរៀនអីទេប៉ុន្តែខ្ញុំទម្លាប់ឲ្យខួរក្បាលខ្ញុំដំណើរការរបស់វាដែរហើយយើងដឹងថាពេលណាដែលខួរក្បាលយើងវាអត់បញ្ចេញធម៌ពលទេគឺពេលដែលយើងមើលទូរស័ព្ទពួកយើងអត់បដ ாய் ឲ្យខួរក្បាលយើងសម័យទេនៅពេលដែលយើងមើលទូរស័ព្ទមើល TikTok ឬមើល Facebook ណាយើងមើលពីអីខួរក្បាលយើងគិតពីអាហ្នឹងព្រោះយើងដាក់ប្រធានបទឲ្យវាប៉ុន្តែឧទាហរណ៍ថាយើងស្ទះចរាចរណ៍ប៉ុន្តែយើងអត់មើលទូរស័ព្ទទេខួរក្បាលយើងវានឹងនឹកឃើញស្អីមួយរឿងអីមួយខ្ញុំអនុញ្ញាតឲ្យខួរក្បាលខ្ញុំតនេតាមរយៈការដែលផ្ដាច់ខ្លួនពីទូរស័ព្ទមែនទេទូរស័ព្ទនៅនេះចាប៉ុន្តែគ្រាន់តែថាព្យាយាមនៅពេលដែលចំណាយពេលលើទូរស័ព្ទហ្នឹងត្រូវគិតថាខ្លួនឯងមានប្រយោជន៍ដែរអត់អញ្ចឹងណាអូខេស្លាយចុងក្រោយជីវិតរបស់យើងណាភាពជោគជ័យមិនមែនសិតតែអាស្រ័យលើយើងឬក៏នៅលើកណ្ដាប់ដៃរបស់យើងទេអ្វីដែលយើងរៀបចំផែនការទាំងអស់អាចរលាយក្នុងមួយប្រព្រឹត្តភ្នែកសូម្បីតែជីវិតយើងក៏អាចបាត់ក្នុងពេលមួយប្រព្រឹត្តភ្នែកដែរគ្រោះថ្នាក់ចរាចរណ៍ថ្ងៃហ្នឹងយើងឃើញផ្សាយច្រើនសាកសម័យធ្វើបើផ្សាយនឹងពុលសុកងាប់អស់លីងឬក៏ត្រាំជាប់ឆ្នោត Elon Musk ឡើងធំហើយមានអំណាចកាលមុនមានតលុយឥឡូវមានអំណាចទៀតសុក USDT បិទទ្វារអញ្ចឹងជីវិតយើងភាពជោគជ័យរបស់យើងវាមិនមែនសិតតែលើកណ្ដាប់ដៃរបស់យើងទេជំរើសតែមួយគត់ដែលអាច survive ដែលអាចរស់បាននៅពេលដែលស្ថានភាពប្រែប្រួលគឺនៅពេលដែលយើងមានមារយាទមានទំនួលខុសត្រូវហើយយើងទម្លាប់ខ្លួនឲ្យជោគជ័យទៅលើរឿងជាច្រើននៅក្នុងជីវិតរបស់យើងនៅក្នុងថ្ងៃហ្នឹងព្រោះនៅពេលដែលស្ថានភាពបត់បែនយើងបត់ទាន់បើយើងបត់អត់ទាន់ពិបាករស់ណាស់ហើយនៅពេលដែលពិបាករស់វាមិនមែនអយុត្តិធម៌សម្រាប់តែយើងទេវានឹងជារឿងអយុត្តិធម៌សម្រាប់កូនយើងពីព្រោះយើងមានឱកាសដែលយើងអាចធ្វើឲ្យសក្តានុពលរបស់យើងបានរីកចម្រើនប៉ុន្តែយើងអត់ធ្វើអញ្ចឹងសម្រាប់ខ្ញុំបើសិនអ្នកទាំងអស់គ្នាចង់ជោគជ័យក្នុងជីវិតមិនថារយៈពេលប៉ុន្មានទេសំណួរសួរថាតាំងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាបានជោគជ័យអីមួយដែលខ្លួនឯងមានមោទនភាពអត់ហើយបើសិនជាអត់បានទេកុំឲ្យវារំលងផុតម៉ោង12យប់រឿងអីដែលត្រូវធ្វើឲ្យហើយពីព្រោះបើថ្ងៃហ្នឹងយើងធ្វើអត់ហើយបានន័យថាស្អែកយើងជពាក់រឿងថ្ងៃហ្នឹងមួយស្អែកត្រូវធ្វើសងត្រឡប់មកវិញអរគុណទាំងអស់គ្នាជូនពរទាំងអស់គ្នាជោគជ័យគ្រប់គ្នាអរគុណចាសូមអរគុណចាបងស្រីឌីឆេណាណាចា